ប្រសិនបើអ្នកមានបញ្ហាក្នុងការប្រស្រ័យទំនាក់ទំនងជាមួយមនុស្សដែលនៅជុំវិញខ្លួនកន្លែងការងារហើយចង់អភិវឌ្ឍសមត្ថភាពរបស់លោកអ្នកឲ្យក្លាយទៅជាមនុស្សម្នាក់ដែលពូកែក្នុងការប្រស្រ័យទាក់ទងយ៉ាងមានប្រសិទ្ធភាពនោះតើមកដឹងអំពីរបៀបប្រស្រ័យទាក់ទងយ៉ាងមានប្រសិទ្ធភាពទាំង15ចំណុចអ្វីដែលពិសេសនោះគឺចំណុចទី15តែម្ដង 1. ស្ដាប់យ៉ាងសកម្មចូលអនុវត្តស្ដាប់ដៃគូសន្ទនារបស់អ្នកដោយយកចិត្តទុកដាក់បំផុតតាមរយៈការចាប់អារម្មណ៍នៅអ្វីដែលដៃគូរបស់អ្នកកំពុងតែនិយាយអ្នកអាចសួរបញ្ជាក់បន្ថែមបន្ទាប់ពីដៃគូរបស់អ្នកនិយាយរួចដើម្បីបង្ហាញថាអ្នកយកចិត្តទុកដាក់ស្ដាប់នៅអ្វីដែលគេបាននិយាយរួច 2. ភាសាកាយវិការចូលប្រុងប្រយ័ត្នភាសាកាយវិការដូចជារបៀបឈររបៀបអង្គុយឬរបៀបបង្ហាញកាយវិការតាមរយៈទឹកមុខជាដើមអ្នកត្រូវតែសិក្សាបន្ថែមអំពីវាដើម្បីស្វែងយល់អំពីខ្លឹមសារភាសាកាយវិការនីមួយៗ 3. បញ្ជាការសន្និដ្ឋានត្រូវចាំក្នុងចិត្តថា មិនត្រូវសន្និដ្ឋានយ៉ាងនេះឬយ៉ាងនោះនោះទេទាំងដែលដៃគូរបស់អ្នកមិនទាន់និយាយចប់ផងអ្នកត្រូវតែពន្យាការវិនិច្ឆ័យរហូតទាល់តែដៃគូរបស់អ្នកនិយាយចប់សិនធ្វើបែបនេះដើម្បីឲ្យដៃគូរបស់អ្នកមានអារម្មណ៍សុខស្រួលនិងយល់ថាយើងជាបុគ្គលម្នាក់ដែលមានក្រមសីលធម៌ក្នុងការសន្ទនា 4. កិរិយាស្ងៀមស្ងាត់ មិនត្រូវខ្លាចភាពស្ងៀមស្ងាត់នោះទេធ្វើបែបនេះអ្នកត្រូវតែមានពេលវេលាគ្រប់គ្រាន់ក្នុងការគិតនិងទុកពេលវេលាឲ្យដៃគូរបស់អ្នកបានចែករំលែកនៅអ្វីដែលគេចង់ចែករំលែក 5. ហាត់រៀនលើការលើកដាក់សំឡេងចូលប្រុងប្រយ័ត្នការបញ្ចេញសំឡេងនិងការលើកដាក់សំឡេងរបស់អ្នក ពីព្រោះវាបានធ្វើឲ្យដៃគូរបស់អ្នកមានអារម្មណ៍សុខស្រួលនៅក្នុងចិត្តនិងចាប់អារម្មណ៍នៅអ្វីដែលអ្នកបាននិយាយជាពិសេសនោះធ្វើឲ្យដៃគូរបស់អ្នកងាយស្រួលស្ដាប់និងងាយស្រួលយល់សារដែលអ្នកបានបញ្ជូនទៅពួកគេ 6. អនុវត្តឆ្លើយតបបែបវិជ្ជមាន ដៃគូរបស់អ្នកមានអារម្មណ៍សប្បាយចិត្ត កាលដែលអ្នកនិយាយឬក៏ឆ្លើយតបទៅកាន់ពួកគេដោយវិជ្ជមានទោះបីជារឿងទាំងអស់នោះអវិជ្ជមានយ៉ាងណាក៏ដោយ 7. បង្កើតសំណួរបិទបើកដើម្បីបង្កើតកិច្ចសន្ទនាប្រកបដោយផ្លែផ្កាអ្នកត្រូវតែពូកែសួរសំណួរបិទបើកឲ្យបានច្រើនពោល មានការឆ្លើយឆ្លងគ្នាទៅវិញទៅមកទើបជាកិច្ចសន្ទនាមួយដ៏មានប្រសិទ្ធភាពនិងមានផ្លែផ្កា 8. បង្ហាញការយល់ចិត្តចូលបង្កើតទម្លាប់ការយល់ចិត្តដៃគូសន្ទនារបស់អ្នកគ្រប់ពេលវេលាបើអ្នកចង់ខ្លាយជាដៃគូសន្ទនាដ៏ល្អនោះធ្វើបែបនេះដៃគូរបស់អ្នកសប្បាយចិត្តចង់និយាយជាមួយអ្នក ចង់សន្ទនាជាមួយអ្នកគ្រប់ពេលវេលាគ្រប់ទីកន្លែង 9. យកអារម្មណ៍ដៃគូរបស់អ្នកដាក់នៅក្នុងចិត្តរបស់អ្នកនេះគឺជាកាយវិការដ៏ល្អប្រពៃមួយនឹងអាចទាក់ទាញចិត្តដៃគូរបស់អ្នកឲ្យចូលចិត្តអ្នកនិងចង់និយាយជាមួយអ្នកគ្រប់ពេលវេលាពីព្រោះគេចាប់ផ្ដើមយល់ថាអ្នកគឺជាមនុស្សដែលចិត្តស្និទ្ធ នឹងគូជាទីទុកចិត្តទៅដល់ពួកគេ 10. បញ្ជូនសារឲ្យបានច្បាស់គ្រប់ពេលដែលអ្នកនិយាយឬក៏បញ្ជូនសារទៅដៃគូរបស់អ្នកអ្នកត្រូវប្រកាសប្រជាថាសាររបស់អ្នកត្រឹមត្រូវច្បាស់លាស់ហើយឬនៅបើអាចអ្នកគួរតែសួរបញ្ជាក់ដៃគូរបស់អ្នកថាតើគេយល់អ្វីដែលអ្នកចង់ផ្ដល់ឲ្យហើយឬនៅ 11.
Nị tiên hướng cư chi vị thế xa mối đại chúi ao cách xoắn tình yên nè căn tại tự tù bàn phó lại. Nè ai bà bà rưu nị tiên không cách xoắn tình yên đảm bấy ao đại cô rồi bọt nè nghi dù lì nè. Nè tài chăm thả vị thế xa ní cư chi vị thế xa mối đại ai ẩn tôn chất đại mình nụ phía chả cho chết không ca sắp đập rưu nị tiên chỉ chứng dương nị dây rương đại tòa. Đọc bì, riêng cổ rộng tùm nọ. Nẹ trái chăm, nẹ trái tài riêng cổ rộng tùm nọ, cũng chỉ dìm nì dây ở vầy đại bóng co ở cao tùm nọ. Trái bắt đầu từ lỡ, cả xoay rốt đọc nọ xa rai, tướp chỉ cách xoan tình nì đọc lọ bà xa. Nếu không có xoan tình nì, phụ miên cả chân nhé rực chánh, phụ miên tài ca chân nhé tầng xoan khang, nâng phụ phật tư rồi luôn tầng ọc nì nụ tì. Đáp bầy, chùm niên cho cha. Nè cô ta bằng can chùm niên cả cho cha đảm bầy thuốc áo ý, cách xoắn tình ni ở bỏ nè tổ tù ban cả pinh chất nâng tổ tù ban lát tập phó lọ. Đáp buồn, bắt bàn thật tam sát thà nạp hiếp chết sát đầy. Châu lời rịp rộp, rộp biếp nây ca bà sát đẹp tôn ở bỏ nè. Áo châu sầm rong chỉ mùi đáy cú ở bỏ nè. Bốn, thưa ở đại cụ rồi bọn nè miễn à rắm thả phụ kế cho chật dương trời cả dương nâng miễn à rắm sốc sưu ca để bàn xoăn tình yêu chỉ mũi nâng dương đập rằm á nô vọt cả đăng quân nè trái tay bằng hành cả đăng quân chùm phụ đại cụ rồi bọn nè đầm bay rất chùm non tùm nét tùm non mất tập hiệp ở cánh tay rất mộn nè ai nì dây rương lọ lọ ông bí đầy cú rồi bỏ nè. Đảm bây ở phố kê miên à rắm lõ chùm phố nè. Khẳng lửa ní, cứ chi cùn lưu sầm khánh đài nhăn aoi cá bà sấy tùm nẹ tùm nô rồi bỏ dưỡng chi mũi mân nụ đầy nơi chùm nguyên dưỡng bàn phái bà cá nâng tự tu bàn phòl bố bầm phọt. Bà dô tháp vịt lộ ní, miên sả rạ sầm khánh nâng miên bà giáo xôm chùi lây nâng chùi xuế thì cần mình nuôi chỉ tiết ra lại nhà bò dưỡng tiết phong, xóm ọ cùn.